ជំរាបសួរលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនៅពេលនេះលោកអ្នកកំពុងតែតាមដានទស្សនាកម្មវិធីព័ត៌មានថ្ងៃនេះសម្រាប់នៅថ្ងៃសុក្រទី28ខែសីហានេះផងដែរពីកម្មវិធីរបស់យើងមានព្រឹត្តិការណ៍សំខាន់ៗមួយចំនួនដូចជាកោះជប៉ុអនុញ្ញាតឲ្យដំណាងគណៈបញ្ញយោបាយពិនិត្យមើលកន្លែងទុកកញ្ចប់សុវត្ថិភាពវិជាស្ថានសំណង់ហៃចាប់វិដំឡៃខ្ពស់ចំពោះការរីចម្រើននៃវិស័យសំណង់នៅកម្ពុជា ជាបន្តទៅនេះសូមអញ្ជើញលោកលោកស្រីតាមដានទស្សនានៅព័ត៌មានពុស្ដាសម្រាប់ព័ត៌មានពុស្ដាជាដំបូងនេះផងដែរគឺយើងចាប់ផ្ដើមជាមួយនឹងព្រឹត្តិការណ៍ដ៏សំខាន់មួយគឺកោះជប៉ុបានអនុញ្ញាតឲ្យដំណាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិពិនិត្យទីតាំងកន្លែងរក្សាទុកកញ្ចប់សុវត្ថិភាពនៃការបោះឆ្នោតមួយថ្ងៃបន្ទាប់ពីមានការជូនដំណឹងរបស់ក្រុមប្រឹក្សាធម្មនុញ្ញឲ្យកោះជប៉ុបានកញ្ចប់សុវត្
កោជបមានវិធានការយ៉ាងម៉ត់ចត់ថែរក្សាកញ្ចប់សវត្ថិភាពនៅកន្លែងដ៏មានសវត្ថិភាពដោយមានការអនុញ្ញាតពីតំណាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត អ្នកងារនាយកព័ត៌មានទូរទស្សន៍ជាតិកម្ពុជាបានថតនឹងផ្ដិតរូបភាពនៅទីតាំងសំខាន់ដោយពិនិត្យឃើញថាការទុកដាក់កញ្ចប់សវត្ថិភាពមានការច្រកស្បោងយ៉ាងត្រឹមត្រូវនិងមានសវត្ថិភាពល្អបំផុតជាផុតពីការយាយីក្រុមហន្តរាយផ្សេងៗសូមបញ្ជាក់ថាការពីថ្ងៃទី22ខែសីហាឆ្នាំ2013កន្លងទៅអេដាមអឹមសុស្ដីប្រធានកោជបបានផ្ញើលិខិតមួយច្បាប់តបទៅនឹងអេដាមសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដោយបញ្ជាក់ថា គូជបរដ្ឋាភិបាលទុកបានល្អជាពិសេសកញ្ចប់សវត្ថិភាពកដែលជាកញ្ចប់សវត្ថិភាពវិកខ្ចប់នៅឯកសារសម្ភារៈបោះឆ្នោតពិសេសទម្រង់11 04 11 04និងទម្រង់11 08ដែលជាក្រដាស់រាប់សន្លឹកឆ្នោតនៅតាមការយ៉ាឡៃបោះឆ្នោតនីមួយៗនាពេលកន្លងទៅឯដំប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានប្រសាសន៍ដែលថាគូជបរមានវិធានការថែរក្សាកញ្ចប់សវត្ថិភាពកតាំងពីពេលមុនមិនមែនទើបតែឥឡូវនោះទេគឺរដ្ឋាភិបាលស្រួលបួនណាស់ ឯកឧត្តមប្រធានគូចបបានបញ្ជាក់ដែរថាការថែរក្សាកញ្ចប់សវត្ថិភាពកដែលជាការវិកខ្ចប់នៅឯកសារនិងសម្ភារៈបោះឆ្នោតបន្ទាប់ពីមានលិខិតមួយពីឯកឧត្តមប្រធានគណៈបកសង្គ្រោះជាតិផ្ញើជូនគូចបការពីថ្ងៃទី26ខែសីហាឆ្នាំ2013ដែលសូមឲ្យគូចបថែរក្សាឲ្យបានល្អនៅកញ្ចប់សវត្ថិភាពកដោយមានទាំងអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយចូលរួមពិនិត្យមើលឲ្យបានត្រឹមត្រូវ ដោយឡែកកាលពីថ្ងៃទី22ខែសីហាឆ្នាំ2013ម្សិលមិញនេះដែរក្រុមប្រឹក្សាធម្មនុញ្ញបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូចបអាចធ្វើការបើកកញ្ចប់សវត្ថិភាពកដើម្បីផ្ទៀងផ្ទាត់នៃដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013សេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាធម្មនុញ
ឲ្យដឹងដែរថាផ្អែកលើច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រមប្រឹក្សាធម្មនុញ្ញតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របទបញ្ជាផ្ទៃក្នុងស្ដីពីនីតិវិធីត្រូវអនុវត្តនៅមុខក្រមប្រឹក្សាធម្មនុញ្ញនិងផ្អែកលើបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ក្រមប្រឹក្សាធម្មនុញ្ញអាចសម្រេចឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបើកកញ្ចប់សវត្ថិភាពកមួយចំនួនដើម្បីផ្ទៀងផ្ទាត់សេចក្តីប្រកាសព័ត៌មានបានបញ្ជាក់បន្ថែមទៀតថាក្រមប្រឹក្សាធម្មនុញ្ញអាចបើកសវនកម្មជាសាធារណៈនៅពេលខាងមុខនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រមប្រឹក្សាធម្មនុញ្ញដដែលនេះដែរក្រមប្រឹក្សាធម្មនុញ្ញបានទទួលពាក្យបណ្ដឹងសរុបចំនួន39ក្នុងនោះបានដោះស្រាយរួចចំនួន24ពាក្យបណ្ដឹងនិងកំពុងពិនិត្យពិចារណាចំនួន15ពាក្យបណ្ដឹងផ្សេងទៀតដែលពាក្យបណ្ដឹងទាំងអស់នោះបានប្តឹងតវ៉ាលើលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013នៅថ្ងៃសុក្រនេះផងដែរក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងផងដែរថា6ខែដើមឆ្នាំ2013នេះវិស័យសំណង់នៅកម្ពុជាបានទទួលបានការវិនិយោគកើនឡើងជាង 100%វិជាស្ថានសំណង់របស់ប្រទេសថៃនិងសហការជាមួយនឹងកម្ពុជាលើវិស័យសំណង់ឲ្យកាន់តែល្អប្រសើរជាងនេះព័ត៌មាននេះជម្រាបជូនដោយគុណវុធីមានប្រសាសន៍ទៅកាន់ព្រឹទ្ធភូវិជាស្ថានសំណង់របស់ប្រទេសថៃក្នុងជំនួបពិភាក្សាការងារមួយនៅថ្ងៃនេះនាយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់
ឯកឧត្តមភឿងសុផុនរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានជម្រាបជូនភាគីថៃដែលដឹកនាំដោយលោកអធិបតីចនុនដានាយកវិទ្យាស្ថានសំណង់របស់ប្រទេសថៃថានេះជាឱកាសមួយដ៏ល្អក្នុងការពង្រឹងចំណងមិត្តភាពសាមគ្គីភាពមួយដ៏ល្អប្រពៃរវាងកម្ពុជានិងថៃក្នុងឱកាសដែលភាគីថៃមកពីស្ថាប័នជាច្រើនដើម្បីស្វែងយល់ពីវិស័យសំណង់នៅលើការងារគ្រប់គ្រងសំណង់ការសាងសង់ ការសិក្សាគម្រោងប្លង់ការស្នើសុំចុះបញ្ជីក្រុមហ៊ុនសំណង់និងបែបបទស្នើសុំលិខិតអនុញ្ញាតសាងសង់នៅកម្ពុជាឯកឧត្តមភឿងសុផុនបានលើកឡើងពីការរីកចម្រើនពីវិស័យសំណង់នៅកម្ពុជាដោយបញ្ជាក់ថាការរីកចម្រើនវិស័យសំណង់ពីឆ្នាំ2005ដល់ឆ្នាំ2008នៅក្នុងចំនួនថវិកាជាតិគឺកើនដល់13%ដែលវិស័យនេះត្រូវបានចាត់ទុកថាជាវិស័យចំណូលថវិកាជាតិទី3បន្ទាប់ពីវិស័យទេសចរណ៍និងវិស័យកាត់ដេរ បច្ចុប្បន្នវិស័យនេះបានថយមកលេខ4ដោយវិស័យកសិកម្មហក់ចូលជាវិស័យទី3ក្នុងចំនួនថវិកាជាតិវិញប៉ុន្តែក្នុងពេលឆាប់ៗនេះតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីដែលជួបហ៊ុនសែនជាប្រមុខដឹកនាំបានពង្រីកសកម្មភាពជាពិសេសក្នុងនាមជាប្រធានអាស៊ានកាលពីឆ្នាំ2012កន្លងទៅនេះបានធ្វើឲ្យប្រទេសផ្សេងៗចូលមកវិនិយោគនៅកម្ពុជាកាន់តែច្រើនថែមទៀតធ្វើឲ្យវិស័យសំណង់នៅកម្ពុជាមានការរីកចម្រ
ភាគីថៃបានកោតសរសើរដល់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់កម្ពុជាដែលបានបម្រើការងារជូនប្រជាពលរដ្ឋល្អលឿនក្នុងការជំរុញការងារសាងសង់លើវិស័យសំណង់នៅកម្ពុជា